ក្រុមកីឡាអេឡិចត្រូនិកតំណាងកម្ពុជា Burn X Flash នឹងចូលរួមកីឡាអេឡិចត្រូនិកកម្រិតពិភពលោក M4 World Championship ហើយកាត់ M4 សម្រាប់វិញ្ញាសា Mobile Legends Bang Bang រៀបចំឡើងដោយមុនថុននៅប្រទេសឥណ្ឌូនេស៊ីការប្រកួតត្រូវបានបែងចែកជាពីរដំណាក់កាលគឺវគ្គសន្សំពិន្ទុក្នុងពូលពីថ្ងៃទី1ដល់ថ្ងៃទី4ខែមករានិងវគ្គចាញ់ធ្លាក់ឈ្នះឡើងរហូតដល់វគ្គផ្ដាច់ព្រ័ត្រចាប់ពីថ្ងៃទី7ដល់ថ្ងៃទី17ខែមករាឆ្នាំ2023ព្រឹត្តិការណ៍អន្តរជាតិនេះមានក្រុមចំនួន16មកពីប្រទេសផ្សេងៗទូទាំងពិភពលោកនឹងត្រូវបានបែងចែកជា4ពូលហើយក្នុង1ពូលមាន4ក្រុមដែលឡែកសម្រាប់កម្ពុជា Burn X Flash ស្ថិតក្នុងពូល A ដែលមានក្រុមខ្លាំងៗដូចជា Blacklist International របស់ប្រទេសហ្វីលីពីនជាក្រុមការពារលំដាប់ជើងឯកឆ្នាំចាស់ក្រុម Falcon Esports ជាជើងខ្លាំងរបស់ប្រទេសមីយ៉ាន់ម៉ានិងក្រុម Incendio Supreme Masih របស់ទួរគីសម្រាប់ព្រឹត្តិការណ៍នេះមានប្រាក់រង្វាន់សរុបចំនួន800,000ដុល្លារអាមេរិកដែលមានការបែងចែកប្រាក់រង្វាន់ទាំងនេះទៅតាមចំណាត់ថ្នាក់លេខ1ដល់លេខ16កាលពីឆ្នាំ2021ដែលជាព្រឹត្តិការណ៍ M3 ឆ្នាំ2021រៀបចំការប្រកួតនៅប្រទេសសិង្ហបុរីក្រុមកម្ពុជាស៊ីយូស៊ុនធ្វើបានល្អដែរដោយទទួលបានចំណាត់ថ្នាក់លេខ9ក្នុងចំណោម16ក្រុមទទួលបានប្រាក់រង្វាន់ 15,000 ដុល្លារអាមេរិកសមាជិកក្រុម Burn X Flash របស់កម្ពុជាបានបង្ហាញពីការប្រាជ្ញាចិត្តដើម្បីឈានទៅដណ្ដើមលទ្ធផលល្អពីការប្រកួត M4 World Championship នេះ